ួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញឬក៏បង្រៀនអ្នកទាំងអស់គ្នាអំពីការបង្កើតនៅ Facebook Like Page បងប្អូនទាំងអស់គ្នាប្រកាសជាស្គាល់ហើយនៅ Facebook Like Page ហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រកាសជាមាននៅ Account Facebook ផ្ទាល់ខ្លួនហើយដើម្បីនឹងបង្កើតនៅ Facebook Like Page បានលក្ខណៈទី1គឺយើងត្រូវតែចូលទៅវាយនៅក្នុង Google ឬក៏វាយនៅក្នុងទ្រីនេះវាយពាក្យថា www.facebook.com ហើយយើងនឹងដាក់ពាក្យខាងនេះមកថា /page ហើយយើងវាយទៅយើង search ទៅវានឹងឲ្យយើងបង្កើតនៅ Facebook Like Page បានចំណុចទី2គឺយើងអាចចុចកន្លែងនេះគឺ create page ឬក៏ចុចកន្លែងនេះមានពាក្យថា create page ដូចគ្នាអូខេឥឡូវខ្ញុំចុចពាក្យត្រង់កន្លែងនេះអ្នកទាំងអស់គ្នាអាចចុចដូចដែលខ្ញុំប្រាប់បានចុចពាក្យថា create page អូខេឥឡូវវាចាញ់មកហើយនៅក្នុងការបំពេញបែបបត់នេះគឺវាមានប្រមាណជា4កន្លោនហើយយើងអាចមើលតាមអក្សរដែលវាណែនាំមកឲ្យបានទី1គឺតាក់ទងអំពី business ទី2តាក់ទងអំពី organization ទី3តាក់ទងអំពី products អូខេ business នឹងបើសិនជាថាអ្នកទាំងអស់គ្នាជាអ្នកចំនួនឬក៏ជាអ្នករកស៊ីអ្នកទាំងអស់គ្នាអាចបង្កើតនៅ account ផ្ទាល់ខ្លួនសម្រាប់ការរកស៊ីយើងនឹងចុចពីកន្លែងនេះចំណែកឯកន្លែងនេះសម្រាប់ organization គឺយើងមាននៅអង្គការណានីមួយឬក៏ company នេះតើតោងអំពីក្រុមហ៊ុនយើងចង់ promote ក្រុមហ៊ុនរបស់យើងឬក៏យើងចង់ធ្វើ page តើតោងអំពីក្រុមហ៊ុនរបស់យើងយើងត្រូវតែចុចកន្លែងនេះធ្វើវាកន្លែងហ្នឹងទី2គឺតើតោងអំពី productការផ្សព្វផ្សាយនៃការលក់ផលិតផលទាំងឡាយដូចជាយើងគឺជាអ្នកដែលមានការលក់នៅរបស់របរអីវ៉ាន់សម្ភារៈអីជាដើមនោះគឺយើងអាចចុចនៅកន្លែង product ហ្នឹងដើម្បីបង្កើតនៅ Facebook page របស់យើង promote ឬក៏ផ្សព្វផ្សាយនៅការលក់អីវ៉ាន់របស់យើងដែលយើងមានមកអូខេកន្លែងចំណុចនេះតកតងអំពី artist អីជាដើមគឺចង់បង្ហាញថាយើងមាននៅមុខងារតួនាទីអ្វីណានេះមួយឧទាហរណ៍ថានៅក្នុងក្រុមអ្នកសិល្បៈល្បីឈ្មោះអ្វីណានេះមួយយើងអាចជួយបង្កើតត្រង់នេះបានឬក៏ថាជាអ្នកជាគ្រូបង្រៀនឬក៏ជាតារាល្បីល្បីយើងចង់បង្កើត Facebook page យើងអាចជួយកន្លែងនេះបានទី2គឺតកតងអំពីការកំសាន្តអូខេការកំសាន្ត entertainment តកតអំពីការកំសាន្តទូរទស្សន៍អ្វីជាដើមយើងអាចបង្កើតទាំងនឹងបានចុចពាក្យទៅទាំងនឹងទី2នេះគឺតកតអំពី community គឺយើងអាចចុចទាំងនេះបានអូខេយើងយល់អស់ហើយឬក៏យើងអាចមើលតាមអក្សរទាំងអស់នឹងបានរបៀបទី1របៀបទី2របៀបទី3របៀបទី4ទី5និងទី6យើងយកឲ្យហើយយើងអាចមើលតាមអក្សរដែលគេដាក់មកបានឥឡូវខ្ញុំចង់បង្កើត page Facebook របស់ខ្ញុំផ្ទាល់ខ្លួនមួយគឺតកតងអំពីការបង្រៀននៅការcomputer អីជាដើមនោះអញ្ចឹងខ្ញុំចុចពាក្យថាកន្លែង artist នេះអូខេហើយយើងមើលកន្លែងពាក្យថា choose acategory នេះគឺcategories តកតងអំពីការផ្លាស់ប្ដូរឬក៏ការជ្រើសរើសនៅប្រភេទរបស់វាយើងមើលទៅគឺមាន actor director artist តកតងអំពីតួសម្ដែងឬក៏វិចិត្រករអីជាដើមនោះហើយមាននៅ teacher ឬក៏ពាក្យជាច្រើននៅក្នុងនឹងជាដើមយើងមើលនៅក្នុងចំណុចនឹងទាំងអស់បើសិនជាថាយើងគឺជាមនុស្សប្រភេទណានេះមួយជាអ្នកដែលសម្ដែងតារាសម្ដែងយើងអាចចុចពាក្យថា actor នេះ
ឬក៏ថាជាអ្នកអវ័យណានីមួយយើងអាចជ្រើសរើសតាមការដែលយើងស្រឡាញ់ឬក៏ត្រូវនឹងមុខងារដែលយើងធ្វើបានអូខេឥឡូវខ្ញុំចំណាយឲ្យខ្ញុំវិញខ្ញុំចង់បង្កើតពាក្យថា teacher ខ្ញុំចុចជ្រើសរើសរកយកថា teacher អូខេដោយសារតែ page របស់ខ្ញុំតាក់ទងអំពីការបង្រៀនអញ្ចឹងខ្ញុំជ្រើសរើសយក teacher ហើយខ្ញុំនឹងដាក់ឈ្មោះវាថាពិសិដ្ឋset com tutor អូខេខ្ញុំអាចដាក់ពាក្យថាពិសិដ្ឋ computer អញ្ចឹងបងប្អូនទាំងអស់គ្នានៅក្នុងចំណុចនេះគឺយើងគួរតែដាក់ឈ្មោះផ្ទាល់ខ្លួនរបស់យើងចូលចំណុចហ្នឹងមកអូខេបន្ទាប់មកទៀតយើងចុចពាក្យនេះ get ចុចពាក្យថា get start មកអូខេឥឡូវមកដល់នៅក្នុងចំណុចនេះគឺគេដាក់មកថា tell people what your page is about មានន័យថាប្រាប់នៅមនុស្សទាំងអស់គ្នាថា page នេះនិយាយអំពីអ្វីអូខេឥឡូវខ្ញុំនិយាយតទៅអំពី computer ខ្ញុំដាក់ពាក្យថា computerអូខេហើយចំណែកឯកន្លែងនេះគឺខ្ញុំដាក់ថា computer ដូចនេះ computer.com អូខេចំណុចនេះគឺ enter an address for your page ខ្ញុំដាក់ឈ្មោះរបស់ page ខ្ញុំមក pixel com បន្ទាប់មកយើងចុចពាក្យថា save in form អូអូខេតែមកពីខ្ញុំដក clear កន្លែងនេះឥឡូវយើងបញ្ចូលវិញបញ្ចប់វាវិញចុចសារថ្មីនៅក្នុងចំណុចនេះគឺយើងគួរតែបញ្ចូលនៅរូបភាពឬក៏ upload រូបភាពរបស់យើងដាក់នៅក្នុងpage របស់យើងឥឡូវយើងកុំតន់ណាដាក់យើង skip វាសិនតបមកទៀតអ្នកទាំងអស់គ្នាអាច skip វាបានអូខេបន្តមកទៀតគឺយើងចុច skip ទៀតមកជួយពីដល់អូខេនិតនេះអូ skip និតអូខេឥឡូវនេះគឺយើងបាន Facebook page មួយហើយយ៉ាងស្រស់ស្អាតហើយ Facebook page របស់ខ្ញុំដាក់ថាពិសិដ្ឋ computer តាក់ទងអំពី teacher អូខេហើយអ្នកទាំងអស់គ្នាអាចបំពេញនៅរូបភាពចូលបានកន្លែងនេះគឺយើងដាក់ cover របស់យើងកន្លែងនេះយើងដាក់រូបភាពរបស់យើងចុចចូលទៅយើងជឿពាក្យថា upload រួចហើយយើងយករកពាក្យរករូបភាពណាដែលយើងពេញចិត្តឬក៏ត្រូវទៅនឹងអ្វីដែលយើងសរសេរមកគឺយើងដាក់រូបភាពនឹងចូលទៅខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងចេះដាក់នៅរូបភាពបំពេញនៅរូបភាពឲ្យស្អាតនៅក្នុងនឹងហើយអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានមើលនៅវីដេអូរបស់ខ្ញុំដែលមានការបង្ហាត់បង្រៀនតាក់ទងទៅនឹងការបង្កើតនៅ Facebook Live Page ហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រកបជាអាចនឹងធ្វើបានទៅតាមអ្វីដែលខ្ញុំបានបង្ហាញមកនេះហើយសូមឲ្យអ្នកទាំងអស់គ្នាធ្វើនៅ Facebook Live Page បានសម្រេចអរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូ
ការបង្ហាត់បង្រៀនឬក៏បង្ហាញអំពីការបង្កើតនៅ Facebook Like Page